ចង់ស្រកទម្ងន់ឆាប់បានផលហើយយើងគួរតែញ៉ាំអាហារទាំង3ប្រភេទនេះទៅតាមពេលវេលាតាមពេលហើយទទួលបានប្រសិទ្ធភាពគឺកាន់តែលឿនហើយចំពោះអាហារទាំង3ប្រភេទនេះគឺមានរសជាតិឆ្ងាញ់ហើយស្រួលញ៉ាំតែម្ដងហើយបើសិនជាញ៉ាំទៅតាមពេលវេលាទៀងទាត់ទៀតប្រសិទ្ធភាពឬក៏ផលដែលយើងសម្រកទម្ងន់ហ្នឹងក៏បានឃើញកាន់តែលឿនដែរប្រភេទអាហារទី1ដែលយើងគួរតែញ៉ាំនៅពេលព្រឹកជាប្រភេទអាហារដែលសម្បូរជាតិកាកសរសៃ fiber ឬក៏ជាតិ protein ដូចជាប្រភេទផ្លែចេកលឿងប្រភេទផ្លែប័រប្រភេទផ្លែប៉ោមឬក៏ប្រភេទគ្រាប់ធញ្ញជាតិហើយប្រភេទអាហារទី2ហ្នឹងជាប្រភេទអាហារដែលយើងគួរតែញ៉ាំនៅពេលថ្ងៃត្រង់ជាមួយនឹងពេលល្ងាចដែលជាប្រភេទអាហារដែលពពួកធ្វើចេញពីសាច់ត្រីសាច់ទ្រូងមាន់ស៊ុតឬក៏តៅហ៊ូជាដើមអញ្ចឹងប្រភេទអាហារចំហុយឬក៏ស្ងោរដែលមានរសជាតិស្រាលស្រាលហ្នឹងយើងគួរតែញ៉ាំនៅពេលថ្ងៃត្រង់ឬក៏ពេលល្ងាចដោយសារតែវាមានជាតិកាឡូរីទាបហើយមានរសជាតិស្រាលធ្វើឲ្យទម្ងន់របស់យើងហ្នឹងគឺនៅនឹងហើយជាមួយនឹងការស្រកទម្ងន់របស់យើងហ្នឹងក៏លឿនដែរហើយទី3ហ្នឹងវាជាប្រភេទអាហារដែលយើងអាចញ៉ាំសម្រន់បាននៅពេលរសៀលទប់ការឃ្លានរបស់យើងបើសិនជានៅក្នុងករណីថាយើងឃ្លានខ្លាំងពេកហើយយើងអត់ចង់ញ៉ាំអាហារអីដែលធ្វើឲ្យគីឡូរបស់យើងហ្នឹងគឺឡើងអញ្ចឹងយើងអាចញ៉ាំជាប្រភេទដែលសម្បូរទៅដោយវីតាមីន C ឬក៏ជាតិកាកសរសៃ fiber ដែលនៅក្នុងហ្នឹងគឺមានជាប្រភេទចេកលឿងប្រភេទផ្លែប័រប្រភេទផ្លែគីវីឬក៏ប្រភេទល្ហុងទុំដែលជាប្រភេទអាហារដែលល្អសម្រាប់សុខភាពមែនទែនយើងអាចញ៉ាំនៅពេលរសៀលបានជំនួសប្រភេទអាហារដែលមិនល្អធ្វើឲ្យគីឡូរបស់យើងឡើងអញ្ចឹងសម្រាប់អ្នកដែលគាត់ស្រកទម្ងន់ឬក៏ចង់ថែរាងឲ្យស្អាតអាចញ៉ាំអាហារទៅតាមពេលវេលាទាំង3នេះបានបើសិនជាយើងញ៉ាំទៀងទាត់ហើយញ៉ាំបានត្រឹមត្រូវគីឡូរបស់យើងក៏អត់ងាយឡើងដែរហើយការសម្រកគីឡូរបស់យើងហ្នឹងក៏ឆាប់ឃើញផលជាងមុនដែរ។